ជាសកម្មភាពអង្គការអាត្មាភាពបានយកអង្គរនឹងប្រត្រីទឹកស្អ៊ូមកជូនដល់ញោមនៃគាត់ជនជាតិគាត់មានទីពឹងនៅភូមិអីគេភូមិនេះភូមិអូកចាស់ហ្នឹងគេហៅថាភូមិអូកចាស់ស្រុកក្រាមខេត្តបាត់ដំបងខាងខេត្តបាត់ដំបងតោះ នេះជាផ្ទះបង្កាត់ពោដោយគ្មានកូនគ្មានចៅទេគាត់តែចាស់ជូរីហើយញោមនៅលើដីគេគេឲ្យអញ្ចឹងទៅបានញោមប្រោះអាត្មាភាពអូខ្ញុំកណាត់អាត្មាភាពសូមសក្ការនិងចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីជាពិសេសឧបាសិកាសុជិញព្រមទាំងស្វាមីនិងកូនចៅនៅសហរដ្ឋអាមេរិកបាន តែងតែផ្ញើបច្ច័យឲ្យខ្ញុំកណាត់មកភៀបចូលរួមចែកអំណោយដល់ជនទូរគតឬក៏ជនចាស់ជរាចឹងនៅក្នុងថ្ងៃនេះត្រូវនឹងថ្ងៃទី26ខែ1ឆ្នាំ2026ចឹងថាភៀបបានចុះមកដល់ខេត្តបាត់ដំបងដោយមានញោមគាត់ចាស់ជរាហើយនៅតែតែឯងអត់មានកូនមានចៅអីទេញាតិញោមចឹងផ្ទះរបស់គាត់នៅត្រុសតាមខ្លួន ចឹងដោយបានតំណែងអំពីញោមប្រុសរបស់អាត្មាភាពក៏បាននាំយកមកចែកជូនគាត់ចឹងញោមឃើញហើយតាំងចិត្តអនុមោទនានៅក្នុងសទ្ធាក្នុងការជួអង្គមួយករងព្រមទាំងទឹកត្រីទឹកស្អ៊ីវមីក៏ចឹងញោមឃើញហើយញោមតាំងចិត្តអនុមោទនាជ្រះថ្លានេះញោមណាព្រមទាំងកូនចៅនឹងគឺអត់មានអីទេញាតិញោមនេះផ្ទះរបស់គាត់ផ្ទះរបស់គាត់អាត្មាក៏ដាក់បានមកប៉ុណ្្នឹងញោមដោយសំមញ្ញ បានចែកជូនមួយគ្រួសារដែលពីករងឥឡូវនេះគាត់គ្រួសារពលនៅខាងខេត្តបាត់ដំបងធ្វើដំណើរមកទៅតែមកដល់នៅទីនេះប្រហែលជាម៉ោងម៉េចម៉ោង2រសៀលហើយញាតិញោមពី2រសៀលហើយគាត់នៅលើដីរបស់គេទេគាត់អត់មានដីមិនអីទេឥឡូវគេឲ្យដីទូចហើយខុសខ្ទមទូចឲ្យពណ៌ ចឹងថាភាពក៏សូមថ្លែងប្រមូលមហាបុណ្យកុសលទាំងអស់នេះចែកជូនទៅដល់ប្រពការីជនរបស់ឧបាសិកាស្រីសុជិញព្រមទាំងសាមីនិងកូនចៅទាំងអស់ជួបតែរួចចេញអំពីសេចក្តីទុក្ខសេចក្តីសោកទាំងឡាយហើយជួបតែប្រផុតនៅសេចក្តីសុខសេចក្តីចម្រើនណាញោមក៏ចាំបាយបាទទេអរុយអរចិត្តទេ យឺតមកនេះទៀតគុំវត្តឥឡូវថាជួនបច្ច័យចំនួនរបស់ស្រីសុជិញឥឡូវ50,000រៀល50,000រៀលចូលដល់10ដុល្លារជាងហើយពលដោយសារអាត្មាក៏ខ្វះខាតដែរឥឡូវដោយសារតែបានការសុជិញចូលរួមតិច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 អញ្ចឹង50,000រៀលតាមការគួរណា ឯងមិនមានបានច្រើនអីទេញោមជូនពោបានទេជូនពោម្ចាស់ដើមទៀនបានទេសូមថ្លែងអំណរគុណគេបានទេសូមអរគុណណាលោកដៃសុភាទេចុះតាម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 តា
Yang na nu oi ban amraich ni krei na. Nang ban tuol hai. Nang leuk yu hai kan hai lui ning. Men ai te tek tek se eu ko e na chai tuol. Oh kum chuan ai.